សរេចចេញជាទីមេត្រីនៅថ្ងៃសុក្រនេះនាយករដ្ឋមន្ត្រីជប៉ុនលោក கிஷ ីដាបានដាក់បញ្ជាឲ្យរដ្ឋបន្តឹងសានតេសូកាពីថ្នាក់ដឹកនាំនិងនយោបាយជប៉ុនក្រៅមរណភាពរបស់លោកអាបេបន្ទាប់ពីលោករងការបញ្ជាប្រຫານនៅឯទីក្រុងណេរ៉េនេះបាទតាមការចេញផ្សាយដេសាពោដុមីនជប៉ុន NAK នេះថ្ងៃទី8ខែកក្កដាឆ្នាំ2022 នាយករដ្ឋមន្ត្រីជប៉ុនលោកគីស៊ីដាហ្វូមីអូនៅថ្ងៃសប្តាហ៍នេះបានដាក់បញ្ជាឲ្យរដ្ឋបន្តឹងសន្តិសុខការភិថ្នាដឹកនាំនិងអ្នកនយោបាយជប៉ុនបន្ទាប់ពីអតីតនាយករដ្ឋមន្ត្រីលោកអាបេស៊ីន زو បានទទួលមរណភាពក្រោយរងការបាញ់ប្រហារនៅក្នុងទីក្រុងណារ៉ានេះបើយតាមការចិញ្ចផ្សាយដោយសារព័ត៌មាន NHK នៅថ្ងៃសុក្រទី8ខែកក្កដាឆ្នាំ2022ការចិញ្ចបញ្ជារបស់លោកគីស៊ីដា ព្រះឡើងបន្ទាប់ពីលោកបានពិភាក្សាពីការធ្វើគៀតលោកអបេជាមួយប្រធានគណៈកម្មការជាតិសវត្ថិភាពសាធារណៈរដ្ឋមន្ត្រីយុត្តិធម៌ជប៉ុននិងស្ថាប័នពាក់ព័ន្ធអស់រយៈពេល20នាទីលោកគីស៊ីដាបានបញ្ជាឲ្យក្រមមន្ត្រីជប៉ុនរឹកបន្តឹងសន្តិសុខការពារឋានៈដឹកនាំនិងអ្នកនយោបាយជប៉ុនគណៈការរបស់ឆ្នោតសភ ীয় ជនខ្ពស់ជប៉ុននឹងធ្វើឡើងនៅថ្ងៃអាទិត្យចុងសប្តាហ៍នេះក៏បញ្ជាក់ថាអតីតនាយករដ្ឋមន្ត្រីជប៉ុនលោកអបេស៊ីន زو បានទទួលមរណភាពហើយនៅថ្ងៃសុក្រសប្តាហ៍នេះបន្ទាប់ពីរងការបាក់ ប្រហារកម្ពុងពេលថ្លែងសនត្រកថាមួយក្នុងទីក្រុងណារ៉ាភ្នាក់ងារលិចប្រទេសជប៉ុន